សួស្តីថ្ងៃនេះខ្ញុំមក review បន្ទប់3ក្រែគេងបែរទៅមាត់ទន្លេទេសភាពខែវស្សានេះបងអត់ភ្លៀងហ្មងណាខែវស្សាទឹកអត់ទាន់ស្អាតអត់ទាន់ថ្លាណាព្រោះភ្លៀងតែបើខែប្រាំងវិញបងប្អូនមកគឺលក្ខណៈថា fresh ហើយ enjoy នឹង view ទន្លេមេគង្គមកជាប់មួយទន្លេមេគង្គហ្មងកន្លែងនេះគឺជាកន្លែងអង្គុយលេងបងប្អូនអាចអង្គុយលេងអីចឹងទៅសាឡុងធំទលាយហើយខាងនេះគឺទូរទស្សន៍នេះហ្នឹងហើយទូរទស្សន៍ដាក់អាធំឲ្យតែម្ដង enjoy ជាមួយ Netflix តែម្ដងណាបន្ទប់មេក្រូសាមានទូកៅអៅមានអីចឹងណាមានទូកៅអៅហើយ view គឺបែរទៅទន្លេទៀតនេះឃើញទេជាប់យើងចង់ចេញទៅវេរ៉ុងដាស្រួលអត់មានដើម្បីឆ្លងទៅកន្លែងទូភ្ញៀវទេចេញមកចាំបានទៀតអានេះគឺជាបន្ទប់តូចៗសមាជិកគ្រួសារនេះមានបន្ទប់តូចបន្ទប់អីចឹងទៅហើយកន្លែងគេបែរទៅ view ជាប់ប្រួយដែរណាឃើញទន្លេដូចគ្នានេះមួយទៀតអញ្ចឹងមិញខែ1ខែ2អានេះបន្ទប់សមាជិកគ្រួសារដែរណាហ្នឹងហើយធំណាស់ space ណាធំមែនតើអញ្ចឹងយើងបាន3បន្ទប់កេងណា master bed 1ហើយនិងសមាជិកគ្រួសារ2ហើយមិនតែប៉ុណ្ណោះគឺមាន bedroom មួយទៀតអានេះគឺជាបន្ទប់ bedroom មាននិយាយទៅនៅបានបើសិនជានេះនៅបានមិនទៀតនេះមានទូកៅអៅទូអីយើងដាក់ទៅមួយសេតតែម្ដងប៉ុន្តែក្នុងនេះអត់មានម៉ាស៊ីនត្រជាក់ទេអាច install បានខាងក្រៅហើយមកកលៀនខាងនេះវិញគឺមានកោបន្ទប់ទឹកមួយទៀតអញ្ចឹងនៅក្នុង bedroom នេះមានទូកៅអៅហើយក៏មានបន្ទប់ទឹកឲ្យដែរណាគឺមាន private បន្ទប់ទឹកតែម្ដងប៉ុន្តែបន្ទប់សមាជិក2គ្រួសារ2បន្ទប់ដែលខ្ញុំ review នេះគឺបន្ទប់ទឹកនៅខាងក្រៅនេះធំទូលាយណាបើគេណានិយាយថាបន្ទប់នេះគឺធំបងប្អូនអាចមើលបានចក្រានធ្វើម្ហូបអូយមិនដែរបងប្អូនធំអត់និយាយទៅខ្ញុំនិយាយថា space នៅកន្លែងនេះអត់មានកំណាញ់ទេ space គឺធំមែនសេរីទូចហើយអត់មាន space ទេណានេះធំមែនតើហ្នឹងហើយហើយផ្ដល់ជូនសម្ភារៈគឺពេញឲ្យបងប្អូនមកមានចានមានឆ្នាំងនិយាយទៅមកជួលនេះវិញទឹកអាមកនៅបានហើយមានទូទឹកកកអីទៀតនេះទូទឹកកកក៏ធំដែរកន្លែងនេះគឺជាកន្លែងបោកកៅអៅមានម៉ាស៊ីនបោកកៅអៅឲ្យទៀតនេះថ្មីជ្រៅអញ្ចឹងបងមានបន្ថែមឆាតមក page អរគុណ